ตุรสับบานพิชวบช่วยน้องบองโปรในตะขมายนะบองโปรมาตามได้ปอดเมียนปีบุคลึกนะบานปราบมอทบองโปรบานปราบปราบเป็นระดับพอลคังกรมหุ่น EBC บอกขย่มนะบานบานโอ้บานบองโปรสมเชิดดมบงนี่บานมุนหนึ่งโจลตอดอลจำนวนสำคัญในกาสัมเพียเขียนบานสมอ้อยบองช่วยจุ่มเบียบชมัวไอหนึ่งตีตังได้บองรู้ในติบบ่ยังชั่วเชียร์เก็บสายในแต่ขมายในแต่ขมายอ๋อบาดบาดไอ้ก็ลองเมาเมียนปัญหาสุขภาพไอ้ได้ก็ลองเมานั่งได้บานประประเป็นเลือดพอลขังขยมขยมการนั่งวีตันตะบงวีชื่อกับเปียกูอ๋อตะบงชื่อกับเปียนะบ่าเปียนั่งไปหายชื่อกับเปียระเบียบรามไรระเบียบรามไรระยะเป็นอยู่ได้ชื่อนั่งตั้งปีมูลเมาเนาะหายระยะเป็นใบแต่บุญชนะบ่ายตบ4ឆ្នាំអូធ្ងន់ដែរអញ្ចឹងມັນតិចតួចអញ្ចឹងបាទបើបើឈឺយូរអញ្ចឹងខ្ញុំគិតថាប្រហែលជាស្វែងរកនៅការដោះស្រាយនឹងយូរហើយមើលទៅដោះស្រាយយូរហើយដោះអត់ចេញកោះចិត្តមើលទៅដោយសាច់ឈាមអូដែរគេរៀងរៃទៅរៀងរៃទៅអូហើយបន្តមកវាមានជំងឺមួយទៀតមានជំងឺមួយទៀតអូបាទចាជំងឺអីដែរទៅលោកជំងឺហ្នឹងគឺជំងឺហើយវាតាក់ទងពីក្កែះមកតាមមើលគូអូបាទបាទជំងឺអីទៅបញ្ហាបាទជំងឺរលាកតម្រងនោមអូរលាកតម្រងនោមទៀតចឹងបាទអឺខ្ញុំស្មានមើលប្រហែលជាបណ្ដាលមកពីក្កែះដែរជាកាលណាក្កែះធ្វើទុកខ្លាំងវាក្តៅក្តៅតាមកំពង់កោបាទរហូតដល់តម្រងនោមបាទបាទអូបាទដល់ពេលខ្ញុំនេះអស់សង្ឃឹមដាក់អីក៏មិនបាត់ដាក់អីក៏មិនបាត់ដល់ពេលវិញខ្ញុំទៅទិញថ្នាំឲ្យនៅតែខ្វាយអត់មានទេថ្នាំដំងញោមហ្នឹងលោកបាទបាទមានតែទៅពេញទៅស្ទីងពេញហ្នឹងមានអាយុ2កន្លែងបាទដល់ពេលញ៉ាំទៅធូរមកផ្លិតដល់ក្រោយមកអញ្ចឹងទៅឈឺវិញអូបាទហើយឈឺហ្នឹងឈឺរបៀបចេះរបៀបដូចរលាកហ្មងដូចរៀងកាហាយខាយហើយអូខ្ញាក់ខ្ញាក់ខ្លួនដល់ពេលវិញទៅដូចរៀងព្រឺលងាព្រឺលងាអញ្ចឹងអូបាទបាទតិចធំអត់បានហ្នឹងទៅចេះហើយចេះសាច់ឈាមហ្នឹងចេះតែស្គមរីងរៃរបៀបស្គមស្ងួតស្បែកអីស្បែកស្ងួតតែម្ដងបាទស្គមដល់ពេលនេះទៅអស់កម្លាំងអស់សង្ឃឹមចេះគេងនៅក្រោមផ្ទះហ្នឹងបាទបាទបាទក៏បើរញោស្ដាប់អូបើរញោស្ដាប់ទៅក៏ឮថាមានរដ្ឋផល ADC ហើយក្រុមហ៊ុននឹងឈ្មោះលោកគ្រូប៉ាលេងហើយអូបាទបាទចាស្គាល់ឈ្មោះទៀតគាត់លេខទូរស័ព្ទទុកលោកគ្រូប្រកាសហ្នឹងគាត់លេខទូរស័ព្ទទុកបាទបាទបាទអូបាទដល់ពេលហ្នឹងខ្ញុំទៅកាលហ្នឹងនៅចំពីក្រោយបែរលោកសងកាលហ្នឹងលោកគ្រូអូអញ្ចឹងមានន័យថាកាលហ្នឹងគឺមិនមែនទៅម្លើអញ្ចឹងប្រហែលជាមួយឆ្នាំជាងហើយព្រោះចាតាំងពីនៅទីតាំងចាទីតាំងចាខ្ញុំលេខហ្នឹងប្រហែលជា3ឆ្នាំហើយប្រហែល3ឆ្នាំហើយអញ្ចឹងហ៎បាទអូចង់សួរតិចសិនបាទបងប្រុសនៅពេលដែលបងមិញបានមានប្រសាសន៍ថាគេងនឹងរឹងនឹងស្ដាប់ទៅឮសូរវិទ្យុផ្សាយណាខ្ញុំបាទផ្សាយពេលដែលបានឮសូរអញ្ចឹងតើបានអញ្ជើញមកភ្លាមឬក៏នៅពិចារណានៅអីទៀតយូរនៅដែរនៅគិតមើលថាលេតឆ្នាំទៀតឆ្នាំពេលទៀតចង់ដឹងមកថាវាបាត់អត់បាទតែអត់បាត់ចាដល់អត់បានទេអត់ទេហើយដល់ទៅដល់ពេលមើលរបៀបលោកគ្រូនិយាយពីផលិតផល Ekensen ឡាហ្នឹងទៅបាទដូចចំណងដូចដាក់ចិត្តហ្នឹងចង់ឲ្យទៅហ្មងអូហេដូចធម្មបាននេះបើទៅណាបាទដល់ទៅជាវហ្នឹងបាទខ្ញុំក៏តែជួបលោកគ្រូផ្ទាល់ជួបខ្ញុំផ្ទាល់យ៉ាងណាកាលហ្នឹងហ៎បាទអូគ្រូផ្ទាល់ឲ្យខ្ញុំប្រកែកដេញដោរឿងទោះពីបញ្ហាថាជំងឺហ្នឹងអាហារហ្នឹងមូលហេតុអីបានជាដាក់ទៅជាចេះមូលហេតុអីអូកាលហ្នឹងសួរខ្ញុំច្រើនដែរអញ្ចឹងណាសួរច្រើនតែខ្ញុំមានបញ្ហាហ្នឹងតែខ្ញុំស្គាល់ថាហេតុអីបានជាគាត់ថាអាហារហ្នឹងអាចជាអាចអីអញ្ចឹងបាទបាទខ្ញុំលោកគ្រូបញ្យល់ប្រាប់ខ្ញុំតាមដំណើរនេះវាដាច់សារជាអាហារបំពន់ទៅឲ្យកោសិកាយើងឡើងវិញអីអញ្ចឹងខ្ញុំក៏ហត់តែជាជាបាទហើយចង់សួរតិចសិនទៀតបាទសុំកាត់បន្តិចសិនអញ្ចឹងពេលដែលទៅនឹងបានសម្រេចចិត្តប្រើហើយនឹងផលិតផលអីខ្លះទៅដែលបងចាប់ផ្ដើមប្រើមុនគេខ្ញុំវាភ្លេចដែរទៅប្រើតែពីរនោះលោកគ្រូប្រើតែ
เอ cancel ណាឲ្យនឹងអាហូបក្រូចហ្នឹងគ្រូរូបក្រូចវីតាមីន C បាទអូមិនឈ្មោះអីប៉ុន្តែខ្ញុំប្រើតែ2មុខហ្នឹងតែ2មុខហ្នឹងទេហើយប្រើភ្លាមហ្នឹងបានទទួលផលភ្លាមឬក៏យ៉ាងម៉េចប្រើភ្លាមហ្នឹងរយៈពេល10ថ្ងៃទៅ5 10ថ្ងៃហ្នឹងអត់មានសិទ្ធិភាពអីទេអូដល់មកអត់ដឹងបាទដល់ពេលនេះខ្ញុំថាំងចិត្តខ្ញុំហ្នឹងចង់ឈប់ប្រើមកទៅដល់អត់មានសិទ្ធិភាពផងតែដដែលតែខ្ញុំចេះនឹកឃើញហេះសល់ឆ្នាំច្រើនដែរចេះហូបទៀតចាសស្អាតញ៉ាំទៀតបាទបាទដល់ញ៉ាំទៅហាយរយៈពេល20ថ្ងៃវាបាត់អាលាកថ្មនោមអូបាទវាបាត់អាលាកថ្មនោមដល់ពេលហួយខ្ញុំក៏ញ៉ាំតទៅទៀតទៅវាបាត់នឹងប្រះនឹងអីទាំងអស់អញ្ចឹងអូបាទដល់ពេលហួយសាច់ឈាមហ្នឹងអត់មានដឹងនេះឯងមើលទៅខ្លួនឯងវិញថ្លាវិញសាច់វិញតែសបល់មកវិញហ្នឹងបាទបាទបាទមិនដល់ខ្លួនឯងគេអ្នកចិត្តខាងហ្នឹងក៏ទេគេមើលឃើញតែឈាមដូចប្រែព្រួលល្អមែនហូបញ៉ាំអីគេខ្ញុំថាខ្ញុំញ៉ាំហាបំពល់របស់ក្រុមហ៊ុន ABC ហើយបាទខ្ញុំញ៉ាំហ្នឹងប្រហែលរយៈពេលកន្លះខែហើយបាទតែមិនបាច់ខែខ្ញុំថាអញ្ចឹងបាទអញ្ចឹងអូសុំកាត់តិចទៀតបាទសុំកាត់តិចទៀតអង្កលហ្នឹងមើលប្រើបានពីសប្តាហ៍ហើយ15ថ្ងៃហើយដូចអត់ទាន់ឃើញផលមិនអញ្ចឹងណាបាទអត់ទាន់ឃើញប្រែប្រួលអីទេហើយដល់បន្តថែមបន្តិចទៀតណាបន្តប្រើទៀតវានៅសល់ហ៎នៅសល់តែពាក់កណ្ដាលប៉ុន្តែខ្ញុំចង់បោះបង់ចោលហើយហ្នឹងដល់ពេលហ្នឹងខ្ញុំបបន្តទៀតបានរយៈពេល5ថ្ងៃបាត់អលិកថ្មនោមហ្នឹងឈឹងពេលលពូប្រាហ្នឹងមានអក្សរអីធ្វើទុកឲ្យចាប់អារម្មណ៍ផ្សេងក្រៅពីហ្នឹងទេលពូអត់ចាប់ចាប់អត់ធ្វើទុកអីទេធម្មតាធម្មតាញ៉ាំតាមទៅបន្តទៅបាទបាទដល់ពេលហ្មងអូទៅក៏ធូរសះស្បើយទៀតតាំងពីនោះមករហូតដល់រហូតមកអស់ឆ្នាំខ្ញុំប្រើតែអាដបទូទួចដល់លោកអញ្ចឹងជាវហ្នឹងគឺក្នុងរយៈពេលតែមួយខែហ្នឹងទេអត់មានបានជាវ2 3ខែ4 5ខែអត់មានទេណារយៈពេលតែមួយខែអូរយៈពេលតែមួយខែប៉ុន្តែកម្លាំងខុសពីមុនសាច់ធៀមឯងកម្លាំងនេះខ្លាំងជាងពីមុនណាកម្លាំងខ្លាំងជាងពីមុនណាចាបាទអីតែណាកម្លាំងអីហ្នឹងដូចថាវាវេដងងកម្លាំងទៅខ្លាំងវេដងបាទអេសាច់ឈាមក៏ភ្លឺហើយកម្លាំងក៏មានណាបាទអឺមើលរយៈពេលពីនឹងមកដល់ឥឡូវនេះវាចូលបងមានប្រសាសន៍ថា3ឆ្នាំហើយចូល3ឆ្នាំហើយចូល3ឆ្នាំហើយលោកអូចង់មកហើយចុះមើលចង់សួរតទៀតសប្ដាហ៍ថ្ងៃនឹងមានប្រើទៀតដែរឬក៏យ៉ាងណាអត់មានប្រើទេណាអត់ប្រើហើយចូលរោគសញ្ញានៃបញ្ហាសុខភាពនឹងមានដែលកើតឡើងវិញឬក៏យ៉ាងម៉េចទេមើលទៅអត់អីសោះកម្លាំងធម្មតាគេសរសើរសាច់ឈាមឯងថ្លាល្អណាស់ប៉ុន្តែខ្ញុំទទួលរបាយការណ៍ចេះសូមកាត់តិចទៀតទទួលរបាយការណ៍ថាប្រហែលថ្ងៃមុននេះបងអញ្ជើញមកក្រុមហ៊ុនហិចជាវផលិតផលតើជាវខ្លួនឯងឬក៏យ៉ាងម៉េចអឺជូនគេទៅគេស្ងល់ថាខ្ញុំនឹងបានថាញ៉ាំអីគេសាច់ឈាមល្អហើយថ្លាអញ្ចឹងហើយគាត់ប្រាប់មករបៀបគាត់ឈឺហ្នឹងរបៀបដូចខ្ញុំដែរលោកអូអញ្ចឹងជូនទេណាជូនអតិថិជនមកណាខ្ញុំជូនមកជូនមកជូនគាត់ទៅដល់កន្លែងហ្នឹងខ្ញុំដើរអងងំឃើញដល់កន្លែងដូចទីតាំងថ្មីចាបាទអូហើយឥឡូវគាត់ខ្ញុំញ៉ាំដល់ហ្នឹងមកខ្ញុំអត់ទាន់បានទេសួរគាត់គាត់បានសួរគាត់ទេអូបាទអីឃើញថាប្រសើរមែនតើឃើញថាវិសនឹងបោះចោលបាត់ទៅហើយណាចាបាទខ្ញុំសរសើរបងខ្ញុំសរសើរវិទ្យាឆ្នាំហ្នឹងអាហាបំពន់ហ្នឹងគឺខ្ញុំសរសើរក្រុមហ៊ុន ABC ខ្ញុំជឿជាក់បងខ្ញុំជឿនៅហ្នឹងចា៎ជឿហ្នឹងសាច់ឈាមភ្លឺថ្លាកម្លាំងជាពិសេសកម្លាំងហ្នឹងទៀតបាទកម្លាំងលោកគ្រូកម្លាំងខុសខ្លាច់ពីមុនទ្វេដងហ្មងចា៎ចង់សួរលោកពូបន្តិចដែរលោកពូចំណាយប្រហែលជាប្រមាណដែរទៅទិញផលិតផលនៅក្រុមហ៊ុន ABC បានសុខភាពល្អប្រសើរឡើងវិញហ្នឹងលោកពូអឺកាលហ្នឹងមកកំប៉ុងកណ្ដឹងមកកំប៉ុងវា45បាទ45ដុល្លារបាទចាសរុបទាំងអស់ប្រហែលជាប្រមាណទៅលោកពូបាទសរុបទៅហើយជា90រៀលអូចាអស់ប្រហែលជា90ដុល្លារទេចាហើយបានជាសះស្បើយឡើងរើវិញអីទៀតណាចាអីប្រសើរអត់ចាល្អប្រសើរមែនតែទៅជាដែរទៅវាថាខ្វះថវិកាអូចង់ជាប្រើបន្ថែមទៀតណាចាបាទអូបាទបាទខ្ញុំសូមដាំស្ញាទៅដល់បងប្អូនជាបរិវត្តដែរគាត់
មានជំងឺដូចខ្ញុំអញ្ចឹងបាទបាទហើយគាត់នឹងទៅតែជាឲ្យចំចំក្រុមហ៊ុនណាបាទបាទដើម្បីថាដាក់ទៅឲ្យឲ្យត្រូវជាស័ក្តិសិទ្ធិដូចខ្ញុំអញ្ចឹងបាទខ្ញុំនិយាយអញ្ចឹងខ្ញុំជាអតិថិជនជានឹងអ៊ីលីទីហ្នឹងហ្មងអូបាទបាទអរគុណច្រើនណាស់អរគុណចំពោះបងប្រុសជាកំសែនៅខាងតាខ្មៅណាបាទបាទអញ្ចឹងអរគុណច្រើនបងក៏សូមជូនពរបងដែរឲ្យទទួលបានសុខភាពល្អណាដែលបានជួយផ្ដល់ជាសាក្សីជាពន្លឺទៅកាន់បងប្អូនប្រជាប្រដ្ឋយើងគាត់កំពុងតែស្ដាប់ហើយជាពិសេសហ្នឹងរឿងជំងឺដូចបងកាពះពវៀនតម្រងនោមនេះមិនខ្វះទេណាបាទបាទអញ្ចឹងអរគុណច្រើនបងជម្រាបលាណាបាទអរគុណជម្រាបលាល្អអរគុណបាទអរគុណបាទ